My future. Hello everyone. Today I want to talk about my future. I think about my future every day. My future is important to me. In the future, I want to learn more. I want to improve my English. I want a good job. I want to work and be successful. I want to help my family. I want to make them proud. I believe in myself. I believe in my future. Step by step, I move forward. I never stop learning. This is my future. Thank you for listening. អនាគតរបស់ខ្ញុំសួស្តីដល់អ្នកខ្ញុំចង់និយាយពីអឺគម្រោងឬក៏អនាគតដែលខ្ញុំចង់បានណាខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រាកដជាមានផែនការអនាគតជារៀងរាល់ថ្ងៃសម្រាប់អ្នកទាំងអស់គ្នាហើយអនាគតផែនការអនាគតរបស់ខ្ញុំគឺវាមានសារៈសំខាន់ណាស់សម្រាប់ខ្ញុំនៅថ្ងៃអនាគតខ្ញុំចង់រៀនបន្ថែមហើយខ្ញុំចង់អឺឲ្យភាសាអង់គ្លេសរបស់ខ្ញុំកាន់តែប្រសើរឡើងហើយខ្ញុំចង់បានការងារដែលល្អមួយខ្ញុំចង់បានការងារដែលធ្វើឲ្យជីវិតរបស់ខ្ញុំនឹងមានអារម្មណ៍ថាជោគជ័យណាហើយខ្ញុំចង់ឲ្យខ្ញុំនឹងអាចជួយគ្រួសាររបស់ខ្ញុំបានហើយខ្ញុំចង់ធ្វើឲ្យពួកគាត់នឹងមានមោទនភាពមកលើខ្ញុំខ្ញុំជឿថាខ្ញុំអាចធ្វើបានហើយខ្ញុំជឿថាអនាគតរបស់ខ្ញុំអាចនឹងសម្រេចបានពីមួយជំហានទៅមួយជំហានខ្ញុំនឹងមិនបោះបង់វាទេខ្ញុំនឹងមិនបញ្ឈប់ការរៀនទេនេះគឺជាផែនការអនាគតរបស់ខ្ញុំអរគុណសម្រាប់ការស្ដាប់ទាំងអស់គ្នា។